ពេញនៅកសលមាននមស្ការព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃមកបានបរិបត្តិពិធីរាប់បាតពិធីវេរចង្ហាន់ចឹងស្រីហេតុនេះសូមលោកអាចារ្យមានគុណទាំងអស់នោះមកទទួលយកផលទាំងអស់នេះពេលដែលបានទទួលយកកសលផលបុណ្យទាំងអស់នេះហើយសូមឲ្យលោកអ្នកដែលមានគុណទាំងអស់នោះរួចផុតចាកកម្មពីវរីបានបកោតឋានសុគតិភពដល់ឋានសុគតិភពហើយងាររីបែរក្រោយឲ្យពួកជ័យសេរីមានគុណវលសុខចម្រើនគ្រប់ប្រការកើតមានដល់ម្ចាស់ដល់ទេវធានដល់បងព្រមទាំងញាតិញោមគុណបងសាទាំងអស់ឲ្យបានជួបប្រទះព្រះតកិច្ចនៅពុទ្ធពួរនិងព្រះបការទាំងអស់គ្នាគឺអាយុវណ្ណៈសុខៈបល័កនិងបរិភពអ្នកសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រាណពៀនញាតិញោមទាំងអស់គ្នាជាម្ចាស់ដល់ទេវធានដល់បងមានសេចក្តីប៉ុនប៉ងបំណងប្រាថ្នាដល់សម្បត្តិនៅពួរណាសូមឲ្យបានសบายគ្រប់គ្រប់គ្នាកំបីអខាឡើយសូមអតមោទនីសូមអតមោទនីនមស្ការព្រះរតនត្រ័យទាំងអស់គ្នាសូមអតមោទនីហើយជិះចំនមស្ការព្រះរតនត្រ័យដោយតទៅបាទសូមជឿបាយគុំនមោតាសភិកវៈតោអរិយតោសម្មាសម្ពុទ្ធសញ្ញាមោតានសភិកវៈតោអរិយតោសម្មាសម្ពុទ្ធសញ្ញាមោតានសភិកវៈតោអរិយតោសម្មាសម្ពុទ្ធសវិកេបិសោព្រះកវិសម្មាសម្ពុទ្ធវេជាចរណសម្បន្នោសុគតោលោកាវិទូអនុត្តរោបរិសត្តមមសារទេសាថាទេវមនុស្សានំបានណោយាកាវយតោសាវកសੰធោឧច
ุปะเนปันนาวภะคะวะตาสาวะกะสังโฆญียะปะเนปันนาวภะคะวะตาสาวะกะสังโฆสัมมัยเตปะเนปันนาวยังจัตตาริโพริสัยุคียานิอัตถโพริสัพพกะลิยะเอสัพพะเวตาโอสาวะกะสังโฆอาโหนัยยะปาโหนัยยะอันตรายสมเอาขย่มปานสก
ទៀតចាក់ទុកផងទាំងឡាយសិនត្រូវទួចិត្តមកណាយសូមឲ្យក្រាយមកជាមិត្តសូមតន់ព្រះអរិយយៈមេត្រីហើយវិញសិតសូមបានឃើញធម៌ពិតសំដូចចិត្តប្រាថ្នាបាយមករកសំមានស្មារតីនៅនិច្ចសោឧកាសៈមេយ៉ាងផន្តេវិសុងវិសុងរខន្ធខាយៈហេសរណេនសហបញ្ចសីលានិយចាមៈទុតិយំបិមិយំផន្តេវិសុងវិសុងរខន្ធខាយៈទេសរណេនសហបញ្ចសីលានិយចាមៈតុតិយំបិមិយំផន្តេវិសុងវិសុងរខន្ធខាយៈเอสารเนนะสหะปัญจะไสลานิจังอะโลกะหังตัปวาไสลังเตะนุภันเตนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตพุทธังสรณังกัจฉามิพุทธังสรณังกัจฉามิธัมมังสรณังกัจฉามิธัมมังสรณังกัจฉามิสังฆังสรณังกัจฉามิสังฆังสรณังกัจฉามิตุติยัมปิพุทธังสรณังกัจฉามิตุติยัมปิพุทธังสรณังกัจฉามิตุติยัมปิธัมมังสรณังกัจฉามิตุติยัมปิธัมมังสรณังกัจฉามิตุติยัมปิสังฆังสรณังกัจฉามิตุติยัมปิสังฆังสรณังกัจฉามิตติยัมปิพุทธังสรณังกัจฉามิตติยัมปิพุทธังสรณังกัจฉามิตติยัมปิธัมมังสรณังกัจฉามิตติยัมปิธัมมังสรณังกัจฉามิตติยัมปิสังฆังสรณังกัจฉามิตติยัมปิสังฆังสรณังกัจฉามิติ
សរណៈគហណังបរិពុណังអាមេផន្តេបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិអាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិអតនីតេនីវេរមណីសិក្ខាបទំសមាទិយាមិអតនីតេនីវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទេវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទេវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិអ៊ីម៉ានីបញ្ចសក្ខាបតិនិសាធុកੰកត្វាអបមាទេននិច្ចកាលੰសមារគិតបៀងអាមេផន្តេសៃលេនៈសោកតង្យន្តេសៃលេនៈអោកសម្បទាសៃលេនៈនុពតង្យន្តេតស្មាសៃលੰវិសោធយេវិបត្តិបដិពីនិយសត្វសੰបត្តិសតិយាសត្វតោប្រវិនិស័យបដិតੰរੂតមានកលាវិបត្តិបដិពីនិយសត្វសੰបត្តិសតិយាសាបពៃវិនិស័យបដិតੰរੂតមានកលាវិបត្តិបដិពីនិយសត្វសੰបត្តិសតិយាសាបរោគវិនិស័យបដិតੰរੂតមានកលាសੌងកតនាទាំងឡាយចម្រើនព្រះបរមជ័យមង្គលអើបៃតាពុទ្ធិនៅបាត់ឡាយគុស្ដេចអំរៃគូអើបៃនឹងបានសម្រាប់នៃសម្បត្តិគ្រប់យ៉ាងអើបៃយ៉ាងទុកយ៉ាងភ័យយ៉ាងរូបអស់អវិលីបាត់ទៅតែសូមញោមស្ដាប់ប្រសងចម្រើនព្រះបរមជ័យតទៅហ្នឹងណាសូមអនុមោទនីសកេកាមេចរូបេកិរិសកាចន្ទលើកេវិមានេទីបេរតេជគិមេតរវណកានេកេវិជាយន្តទេវិជលកលវិសមេយកកន្តបនិកេតតន្តសន្តិកេយំមុនិវរវចនិងសតវោមេសវណកាលោអាយំបតន្តតមមសវណកាលោអាយំបតន្តសវណកាលោអាយ
ិកវតោអរហតោសម្មាសម្ពុទ្ធាសនិមោតាសពិកវតោបុណ្យតាសនិមោតាសពិកវតោអរហតោសម្មាសម្ពុទ្ធាសសម្ពុទ្ធេអតវិសញ្ជទ្វាបัญចសតសហសានិណមិមិសរសាអហង្ទេសង្ធម្មัญចសង្ខัญចអតរេណណមិមិហង្នមការានុភាវេណអន្ធាសពេតរាយាបវិណាសន្តអសេសតោសម្ពុទ្ធេបញ្ចបញ្ញាសញ្ចចតវិសតសហសកេតសសតសហសាទេសង្ធម្មញ្ចសង្ខញ្ចអតរេណណមិមិហង្នមការានុភាវេណអន្ធាសពេឧបតវេអនេកាអន្តរាយាបវិណាសន្តអសេសតោតរសតេអតជតាលៃសសហសកេវិសតសតសហសានិណមិមិសរសាអហង្ទេសង្ខញ្ចអតរេណណមិមិហង្នមការានុភាវេណអន្ធាសពេឧបតវេអនេកាបវិណាសន្តអសេសតោបនិធានតោបតាយតថាគតសតសបារមយាទសឧបបារមយាទសបរមត្ថបាបរិចាកេតេសោចរិយាបច្ចមាបវេកាភាវៈកន្តัญជាតัญភិណិកមនាងបទានចរិយាងពោតិបាលង្កេមិរវិជយងសបញ្ញតញ្ញាណបដិវេតังតសាពេពមេពុទ្ធគុណេអាវៃចតវាវេសាលិយតេសបាការន្តរេសតិយាមរតំបរតំករន្តោអាយាសមាអនន្តតេរវិយការញ្ញចតំឧបតពេទ្វាសច្ចតវាលេសទេវតាយាសានំបដិកនហន្តយញ្ចវេសាលិយំបរេរោគាមនុស្សតោពេកសម្ពុតន្តវិធម្មយំបេសបរតន្តំពយនមិហេសពិស័យវិសជាតៃនឹងតបមន្តកតាំងវិយយន្នាសេតវិសង្កោរង្សេសញ្ចាបបរសយងអនកេតមិសបតសបតិសពបានិនឹងសពសោបនិវារេតបរតន្តំភិណមិហេយន្តនិមតังអវមង្គលัญចយោចាមនីបោបបកតោសពនិងអកន្តំពុទ្ធានុភាវេណធម្មានុភាវេណ
នាសមេតតោកាបតាបតាចិនពយាសោកាបតាចិនិសោកាអន្តសាពេបបានិណោអេតាវតាចអមេសម្បតាំងបុញ្ញាសម្បទាំងសាពេទេវាបតិសតិយាទៀនឹងតតន្តសតិយាសៃឡងរៃកន្តសពតិយាពិវន្តិអភិរតាអន្តកាយចន្តទេវតាកតាសពេពុទ្ធាបតាបាជេកានញ្ញយាមបលាំងអរហន្តានញ្ញតេជេនរខំពន្ធាមិសាពិសាមេហាការនិកាទេតោហេតាយសាពបាណិណំពរេត្វាតោសម្ពោតិមតមង្គអេតេនសៃចវៃចេណហតតេជិយមង្គលង្គយន្តោពោតិយាមោលេសខ្យានង្គនតិវត្តនោអោយជាយាសជាយមង្គលេអបរាជិតបលង្គេសៃសេបតវិបោការេអភិសេកេសាពពុទ្ធានង្គអកបតោសមង្គលង្គសពភិតង្គសហតិតង្គសកណោសមោហតាយសយតង្គប្រមច្ឆាយសពត្យគិណង្គកាយកម្មង្គវាចាកម្មង្គបត្យគិណង្គមង្គបណតិទេបត្យគិណាបត្យគិណានិកាទវានលបន្តទេបត្យគិណេអាយុវតកោធនវតកោសរីវតកោយសវតកោតកោសកវតកោអន្តសាបតិតោករោកភយាវេរិយសោកាសតោយុបតវីអនេកាអន្តរាយាបវិនាសន្តចតេចសាជាយសាទិតនាងលាភិងសរីអាយជវណ្ណោចភោគាំងវត្តិជាសវាសតវាសាយជាអាយុជាជីវសតិភវន្តោទេចម្រើនពរយើងជួយឌូបៃចែកគ្នាណាដើម្បីរាប់បាទទាំងអស់គ្នាព្រោះថានៅក្នុងថ្ងៃនេះមានពិធីបុណ្យពីរម្ចាស់ព្រោះណាម្ចាស់ដល់បុណ្យពេញពីរក៏ចឹងដូច្នេះហើយសូមយកទាំងអស់តាមចិត្តឲ្យស្អាតធ្វើបុណ្យដូចគ្នាព្រោះណាមិនថាឡើយតែបុណ្យម្នាក់ឯងទេក៏បុណ្យប្រមាណក៏យើងអាចធ្វើបានដូចគ្នាទាំងអស់ក៏ឲ្យតែចិត្តយើងពលាយឲ្យតែចិត្តយើងមានបំណងថាធ្វើបុណ្យបានបុណ្យដូចគ្នាប៉ុណ្ណាមិនថាឡើយតែក្នុងវេលាតែមួយហើយយើងធ្វើបុណ្យពីរម្ចាស់បីម្ចាស់ពីរម្ចាស់នោះគឺយើងកុំប្រកាន់ចឹងប៉ុណ្ណាឲ្យតែយើងមានចិត្តធ្វើគឺបានបុណ្យដូចគ្នាបើចឹងអាស្រ័យហេតុនេះសូមញាតិញោមពុទ្ធបរិស័ទទាំងអស់មេត្តាតាំងចិត្តតាំងអារម្មណ៍ឲ្យបានស្អាតត្រឹមត្រូវណាដើម្បីរៀបចំប្រពៃ
ទាំងអស់គ្នាបងព្រោះថាឥឡូវនេះពេលវេលាក៏មិនទន្ទឹងរង់ចាំយើងទេកាន់តែរកិលទៅមុខច្រើនហើយច្រើនហើយបងណាមក11ទៅហើយចឹងអាស្រ័យហេតុនេះដល់តែញាតិញោមគុណបងអាសាទាំងអស់មេត្តារូបរាស់បន្តិចដើម្បីឲ្យតាន់ពេលវេលាបងព្រោះថាពេលវេលាមិនទន្ទឹងចាំយើងទេចឹងមានតែយើងនេះឯងតែអាចតាមពេលវេលានឹងឲ្យបានតាន់ក៏ព្រោះថាកិច្ចបន់របស់ផងរបស់យើងមានកម្មវិធីច្រើនប៉ុណ្ណាគឺសម្រាប់ពេលរាប់បាទនេះគឺរយៈពេលយូរក៏ពួកញាតិញោមច្រើនចំណែកខាងការរាប់បាទនៅក្នុងថ្ងៃនេះក៏មានប្រសងច្រើនដែរព្រោះថាដែលយើងបានធ្វើបន់នៅក្នុងពេលនេះព្រោះចំពោះប្រសងហើយប្រសងក៏ច្រើនអស់ដែរអ្វីទៅបតែប្រសងបានបួសជាមុខភ្លើងបួសអង្គពុទ្ធមែនក៏ប៉ុន្តែក៏យើងអាចបំពេញធ្វើបន់ធ្វើទានបានដែរអត់ចង់តអ្វីទេព្រោះថាពពុទ្ធលោកសំដែងថាបន់តេកណាទៅទានកាលណាមកយើងធ្វើទានតដល់លោកអ្នកមានសិលទើបទានរបស់ផលរបស់យើងស្អាតបរិសុទ្ធហើយកាលណាទានយើងស្អាតបរិសុទ្ធបើយើងមានបំណងឬក៏មានចិត្តក៏ចង់ទទួលកសលជូនទៅឲ្យបុគ្គលណាក៏បានដូចចិត្តដែលយើងចង់ចឹងដែរបងណាចង់អាស្រ័យហេតុនេះឲ្យទៅចិត្តយើងស្អាតចិត្តយើងបរិសុទ្ធចិត្តយើងបំផល់ចំពោះប្រសងបងប្អូនថាបងយើងបានទៅដល់អ្នកស្នាហើយបងណាចឹងថ្ងៃនេះយើងមានផលវាសនាដ៏ល្អណាដោយសារកម្របានជួបប្រសងច្រើនបងចឹងថ្ងៃនេះយើងបានជួបប្រសងច្រើនបានធ្វើបុណ្យកុសលជាមួយប្រសងច្រើនចឹងបុណ្យរបស់យើងក៏បានច្រើនដែរចឹងអាស្រ័យហេតុនេះសូមជម្រាបគុណបងសាទរអស់មេត្តាណារៀបចំឈួរតាមជួរណាដើម្បីរកបានបងប្អូនគ្នានៃការរកបាននៅក្នុងពេលនេះញាតិញោមរួមរះបន្តិចបងណាដើម្បីឲ្យតនសភាពការបងចឹងសូមអនុមោទនីរកបានទាំងអស់គ្នាសូមអនុមោទនីសូមអនុមោទនីរកបានផងស្ដាប់ប្រសងសូតលសត្តបកករណៈអភិធម្មផងសូមអនុមោទនីនិមោទស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនិមោទស្សៈភិក្ខវតោអរហតោថាសនិមោទស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈកុសលធម្មីសាលាធម្មាអព្យាកតាសោកាយវេទនាយសម្បយតាធម្មាតោកាយវេទនាធម្មាតោកាយវេទនាយសម្បយតាធម្មាអតកម្មសោកាយវេទនាយសម្បយតាមាណេវៈវិបាកណវិបាកធម្មធម្មាឧបាទនឧបាទានិយធម្មាអនុបាទនឧបាទានិយធម្មាអនុបាទនិយា
ិកាធម្មាអសង្កិលថាសង្កិលេសិកាធម្មាសវិតកសវិចារាអវិតកវិចារមតតធម្មាអវិតកវិចារធម្មាបៃតិសកតាធម្មាធម្មាឧបេកសកតាធម្មាទ្យាសនេនបហតាពិធម្មាភាវនិយបហតាពិធម្មាណេវទ្យាសនេនណភិធម្មាទ្យាសនេនបហតាបេតកាធម្មាភាវនិយបហតាបេតកាធម្មាណេវទ្យាសនេនណភិវនិយតកាធម្មាអាចយគាមិណោធម្មាអបចយគាមិណោធម្មាណេវាចយគាមិណោនិអបចយគាមិណោធម្មាសេកាធម្មាអសេកាកាណិសេកាធម្មាបរតតាធម្មាមកតាធម្មាអបមនាធម្មាបរតតារមណាធម្មាមកតាអបមនារមណាធម្មាហីណាធម្មាមជិមាធម្មាបណៃតាធម្មាមិចន្ទសមតនយតាធម្មាអនយតាធម្មាមគិរមណាធម្មាមកហេតុកាធម្មាមគិអធិបតិណោធម្មាឧបន្នាធម្មាឧបតិណោធម្មាអតីតាធម្មាអនាគតាធម្មាបច្ចុប្បន្នាធម្មាអតីតារមណាធម្មាអនាគតាបច្ចុប្បន្នារមណាធម្មាអច្ឆតាធម្មាបហតិធម្មាអច្ឆតបហតិធម្មាអច្ឆតារមណាធម្មាបហតិចតបហតិរមណាធម្មាសនិទេសនសម្បតិគាធម្មាអនិទេសនសម្បតិគាធម្មាអនិទេសនបតិគាវិសតតិកមិយតិកាធម្មសង្កណបកករណានិយមសមតានតតនន្តរានវិភង្កបកករណានិយមេតង្កន្តវិភង្កកោតិយតវិភង្កសច្ចវិភង្កអន្ត្រិយវិភង្កបច្ចយាការវិភង្កសតបដ្ឋានវិភង្កសម្មាបទានវិភង្កអតិបតវិភង្កបោចាកវិភង្កមគ្គវិភង្កឈានវិភង្កអបមញ្ញាវិភង្កសក្ខាបតវិភង្កបដិសម្ភិទាវិភង្កញាណវិភង្កកតកវាតវិភង្កធម្មតយវិភង្កតេអថារសវិទេនវិផតង្វិភ
ករណង និយមេសាកន្តបញ្ញាតិអាយតនាបញ្ញាទេតបញ្ញាទេសៃចបញ្ញាទេអន្តយាបញ្ញាទេបកកលបញ្ញាតៃតិចវិធេនវិបតតាំងបកកលបញ្ញាតបករណង និយមេសាមតាំងកតនន្តរាំងកថាវតំបកករណង និយមេតាំងសកវាទិបញ្ចសតតសតានិបរិវាទិបញ្ចសតតសតានិទេសតតសហសង្ឃសមោទានេធានវិផតតាំងកថាវតបកករណង និយមសមតាំងកតនន្តរាំងមហាបតានបកករណង និយមេតាំងហេតុបច្ចយាអរមណបច្ចយាអធិបតបច្ចយាអនន្តរបច្ចយាសមន្តរបច្ចយាសហជាតបច្ចយាបច្ចយានិសយបច្ចយាឧបនិសយបច្ចយាបរិជាតបច្ចយាបច្ឆាជាតបច្ចយាអសេវនបច្ចយាកម្មបច្ចយាវិបាកបច្ចយាអារបច្ចយាជាណបច្ចយាមេកបច្ចយាសំបយត្តបច្ចយាវបយត្តបច្ចយាអត្ថបច្ចយាណថាបច្ចយាវិកតបច្ចយាអវិកតបច្ចយាទេបច្ចយាវសេនតាចតវិសតវិទេនវិបតតាំងបកករណង និយមសមតង បញ្ចក ខន្ធិ រូប ខន្ធោ វេទនា ខន្ធោ សញ្ញា ខន្ធោ សង្ខារ ខន្ធោ វិញ្ញាណ ខន្ធោ តតកតម រូប ខន្ធោអតីតានាគតបច្ចុប្បន្នំអច្ឆតតាំងវាបាធាវាអោឡារិកាំងវាសកមាំងវាហៃនាងវាបណៃតាំងវាយ៉ាងទូរេតតេកាយចងអភិសញ្ញោអត្វាអភិសកបត្វាអាយំវៃចតរោបកន្តោតតកតមវេទនាកន្តោយាកាចិវេទនាអតីតានាកតាបច្ចុប្បន្នាបហាទេវាអោឡារិកាវាសកមាវាហៃណាវាបណៃតាវាយាទូរេសន្តិកេវាតតេកាយចងអភិសញ្ញោអត្វាអាយំវៃចតវេទនាខន្ធោតតកតមោសញ្ញាខន្ធោយាកាចសញ្ញាអតីតានាគតបច្ចុប្បន្នាអាចតាវាបតិវាសកមាវាហៃណាវាបណៃតាវាយាទូរេសន្តិកេវាតតេកាយចងអភិសញ្ញោអត្វាអាយំវៃចិត្តសញ្ញាខន្ធោតតកតមោសង្ខារខន្ធោយាកាចសង្ខារអតីតានាគតបច្ចុប្បន្នាបហាទេវាអោឡារិក
កាវាសុខមាវាហៃណាវាបណៃតាវាយាទូរេសន្តិកេវាអបិសញ្ញោអត្វាអបិសង្កបត្វាអយ៉ាងវៃចិត្តសង្ការកន្តោតតកតមាវិញ្ញាណកន្តោយ៉ាងកញ្ចិវិញ្ញាណអតីតានាអាចតតាំងវាបតិវាអោឡារិកាំងវាសុខមាំងវាហៃណាំងវាបណៃតាំងវាយ៉ាងទូរេសន្តិកេវាតតេកៃចិនអភិសាកបតវាអយ៉ាងវៃចិត្តវិញ្ញាណកន្តោអយ៉ាងកន្តវិភង្គោតេអត្ថរសវិទេនវិផតតាំងវិភង្គបកអណាំងនិយមសមតតាំងតិរោកតេសតតានសង្ឃាដកេសច្ចទ្វេរពិហាសតតានតអាកន្តវានសកាំងការងបោទេអនបានមេខាយពោជេឧបាទេតេនតេសੰតានង្កម្មបច្ចយាអេវាងតតន្តញាតៃនឹងយេហន្តិអនុកម្មកាសច្ចំបណៃតង្កាលេនកាបយ៉ាងបានភោជនាងឥទាំងវោញាតៃនឹងអន្តសុខិតាអន្តញាតយាអេចតាតសមាគន្ធាញាតិបេតាសមាកតាបោទេអនបានមិសកាយចាងអនុមោតរេចរង្គីវន្តណោញាតិយេសង្ហេតលភិមសេអមហាកាយចកតាបោជាទិយុកាចអនផលានេតាតកសៃអតិកោរខេតនវៃចតវណៃជាតាឌិសៃណាទេរញ្ញេនកយាកយងតបេតាកាលកតាតានអនតេឧតកាងវត្តានយថានិននិងបវតតេអេវមេវឥតាតនិងបេតានិងឧបកាបតយថាវិរិវហាបោរាការាងឯវមេវឥតាតនិងបេតានិងឧបកាបតិអតិយសេមេអាកាសមេញាតិមត្តាសខាចមេបេតានិងត្យកេនិងតៃជាបពេកតមនុសរិញសោតាវិយាវញ្ញាបរទេវនាណតាំងបេតានមតាយឯវាងកថាតញាតយាអាយញ្ញកាត្យកេណាតនីសង្ឃមសបតតិតាយាសថានសាឧបកាបតិសោញាតិធម្មោចអាយញ្ញនិតាសតោបេតានពោជាចកតាឧរាលាបលញ្ញបេកនមនោបតនឹងបសតតាំងអនបកន្តេសរណៈទុតិយតាចឹងសូមអញ្ជើញម្ចាស់ដើមពៀមទានដើមបុណ្យបើតាអញ្ជើញចូលមកខាងមុខមកបងណាម្ចាស់ដើមបុណ្យទាំង2000បងណា
មកអត់ស្គាល់ស្មួយទីវិញមកទីវិញដល់មកយ៉ាងបានក៏សូមតែអញ្ជើញអង្គុយបងណាអង្គុយឲ្យបានក្រុមរុំហើយមានត្រូវតាំងចិត្តឲ្យតាំងចិត្តហ្នឹងបានន័យថាអត់ទឹះជូនទៅចំពោះអ្នកដែលស្លាប់ទៅយើងណាតែវិញមកយើងថាចិត្តយើងនឹកដល់អ្នកដែលស្លាប់ទៅណាអញ្ចឹងយើងត្រូវប្រកបដោយអង្គ3ទី1អត់ទឹះចំពោះប្រសងទី2តម្កល់ចិត្តឲ្យស្អាតចំពោះអ្នកដែលស្លាប់ទៅបងទី3អកបោតនេះណាបងអញ្ចឹងយើងមានធัว3ហ្នឹងទី1បដោតចិត្តឲ្យទិញដល់អ្នកស្លាប់ទៅទី2តម្កល់ចិត្តស្អាតចំពោះប្រសងទី3អកបោតនេះបងហើយរួចពីហ្នឹងទៅយើងប្រកបដោយកាយវិជាចិត្តទាំង3ហ្នឹងឲ្យបានស្អាតកាយហ្នឹងបានន័យថាលើកដៃគោរពវិជាហ្នឹងបានន័យថាថាតាមយមអាចារ្យឲ្យឮឮបងណាពេលដែលគាត់ដំវេហ្នឹងវិជាយើងថាឲ្យឮឮដល់ចិត្តចិត្តយើងហ្នឹងបានន័យថានឹកទៅដល់អ្នកដែលស្លាប់ទៅបងណាទោះបីជាគាត់ស្លាប់ទៅយូរយារហើយក្តីថ្មីថ្មីនេះក្តីចិត្តយើងហ្នឹងនឹកឃើញចំពោះអ្នកដែលស្លាប់ទៅតែម្យ៉ាងហ្នឹងបងណាយើងអត់មាននឹកអីកាលពីអ្នកស្លាប់ទៅទេហើយបើសិនណាយើងខ្វះនៅអង្គទាំង3ហ្នឹងមានន័យថាអ្នកស្លាប់ទៅមិនបានដឹងមិនបានទទួលទេបើអញ្ចឹងយើងត្រូវអត់ទឹកបដោតទៅចំគាត់តែម្យ៉ាងបងណាអញ្ចឹងមកយើងថាតាមញោមអាចារ្យចិត្តយើងនឹកដល់គាត់បងណាចឹងសូមអនុមោទនាវេចង្ហាន់ជាមួយញោមអាចារ្យទាំងអស់គ្នាសូមអនុមោទនានៈមោតាសៈភគ្គវៈតោអាយៈតោសម្មាសម្ពុទ្ធាសញ្ញាមោតាសៈភគ្គវៈតោអាយៈតោសម្មាសម្ពុទ្ធាសញ្ញាមោតាសៈភគ្គវៈតោអាយៈតោសម្មាសម្ពុទ្ធាសអោពិតបកណាទាំងឡាយដល់ចម្រើនហើយអោពិតបកណាទាំងឡាយដល់ចម្រើនហើយរីចង្ហាន់បណ្ឌបាទរីចង្ហាន់បណ្ឌបាទនៃខ្ញុំបកណាទាំងឡាយនេះនៃខ្ញុំបកណាទាំងឡាយនេះប្រកបដោយធម៌ប្រកបដោយធម៌កើតឡើងដោយធម៌កើតឡើងដោយធម៌បានមកដោយធម៌បានមកដោយធម៌យើងខ្ញុំបកណាទាំងឡាយយើងខ្ញុំបកកណាយ៉ាងណាសូមវេនៅសូមវេនៅសង្កផតនេះសង្កផតនេះព្រមទាំងបរិខាព្រមទាំងបរិខាតាមបីអទិសជូនតាមបីអទិសជូនដល់លោកយិនសតដល់លោកយិនសតយាយលឹមសេងយាយលឹមសេងនិងយាយសសឹងជាដើមនិងយាយសសឹងជាដើមសូមលោកអ្នកមានគុណទាំងឡាយនោះសូមលោកអ្នកមានគុណទាំងឡាយនោះសង្កល់នៅសង្កល់នៅសង្កផតនេះសង្កផតនេះព្រមទាំងបរិខាព្រមទាំងបរិខាថាទុកដូចជារបស់នៃខ្លួនថាទុកដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកចោលហើយសូមអនុមោទនាយកចោលលោកអនុមោទនារួចហើយលោកអនុមោទនារួចហើយសូមរួចរំដោះសូមឲ្យរួចរំដោះចាទុកទោចាទុកទោពីវេរាទាំងពួងពីវេរាទាំងពួងសូមឲ្យបានសម្រេចសូមឲ្យបានសម្រេចនៅសម្បត្តិទាំងឡាយ៣ប្រការនៅសម្បត្តិទាំងឡាយ៣ប្រការពីសម្បត្តិមនុស្សមួយពីសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយនៅសម្បត្តិព្រះនិព្វានមួយដោយសំគួរដោយសំគួរ
តាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នាលោកអ្នកមានគុណទាំងឡាយនោះចុះអ្នកមានគុណទាំងឡាយនោះចុះហើយអំណាចផល្លានិសង្ឃហើយអំណាចផល្លានិសង្ឃដែលហូរជូនទៅដែលហូរជូនទៅមិនដាច់នេះអូមិនដាច់នេះអូអរៈ2ដងផងអរៈ2ដងផងអរៈ3ដងផងអរៈ3ដងផងសាធុសាធុសាធុសូមជើញប្រគីនទាំងអស់គ្នាខ្ញុំណាកាន់តតគ្នាប្រគីនហើយយើងថារបស់សោះភាទាំងអស់នេះជូនទៅដល់លោកអ្នកតាមានគុណយើងដែលគាត់ស្លាប់ទៅហ្នឹងណាបើចិត្តយើងញ៉ាតាមប្រសងដើម្បីប្រសងលោកយកចិត្តហ្នឹងនេះទៅជូនដល់មាតាបិតាយើងណាចឹងយើងប្រគីនហើយយើងត្រូវដឹកដល់ម្ដាយឪពុកយើងហ្នឹងមកទទួលយកពីប្រសងពេលនេះតទៅបងណាចឹងសូមញោមទាំងអស់តាំងចិត្តនឹកឃើញដល់កតបងណា1 2 3នមោតស្សាភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សាភគវតោអរហតោសម្មាសម្ពុទ្ធាសនមោអរហតោសម្មាសម្ពុទ្ធាសយតិហិនេកតោថាណេកាយតោចរតេនវិអិមិនាបុញ្ញតេចេនតមហាឋានាបមញ្ចតយតិទេវិមានេរតនសោភិទេអិមិនាបុញ្ញតេចេនភិយោភិយោបវតតេវង្មហាតិយាអេសាយតិទាំងបុញ្ញសម្បទាកាសមាធិអរិយបសੰសន្តិបណ្ឌតាវិបាកោបញ្ញាណង្ឃថាបាយោសម័យចតកបញ្ចបរិយោសានេនពៀនឹងសមតិកាយចតយោភិយចនសហសេបុរតនឹងបរមានានឹងឯកបតម្បនិលភេពុទ្ធោបតេសារិពុទ្ធោយេចញ្ញេអកសាវកាបតពរាតាបេតាបមញ្ចរេអនិច្ចាវតសង្ការាឧបតវយធម្មិណោឧបាយត្វាសង្ឃោបសម្មាសុខោអច្ចរង្វតយំកាយោបតវង្អតិសេសតិចតោអបេនិរដ្ឋំវកលង្ការំយថាតន្តេនកោបាលោកិយវោបាចេតិកោចរំចមៃចចអាយុងបាចេនតិបាណិណងមេតាបិតឧបាទានងពតតិរាសសង្កោអនាកុលាចកម្មន្តាឯតមង្គលមោតមង្គទានិចធម្មចរិយាចសង្កោអនវាជានិកម្មានិឯតមង្គលមោតមង្គអរតិវិរតិបាបាមៃចបាណាចសញ្ញបោអបមតោយធម្មេសឯតមង្គលមោតមង្គគារវោត
តៃចកតាញតាកាលេណធម្មសវណាំងអេតមាំងកលមោតមាំងកន្តជសាវជ្ជាសតាសមណានិញ្ញតាសណាំងកាលេណធម្មសាកាយចាតបោចប្រមិចរិយាចរិយសច្ចានិត្យសណាងនិព្វានសច្ចករិយាចអេតមង្គលមោតមង្គផតេសលោកធម្មេចតិងតាំងវិរិយាងខេមង្គអេតមង្គលមោតមង្គអេតាទិសានិកាទោនសពតមបរាជិតាសពតសោតងតេសាងមង្គលមោតមន្តេទានដែលទាយុទាយិកាឧទើឲ្យហើយអំពីលោកនិងរមែងសម្រាប់ផលដល់អ្នកដែលចៃឋានទៅកាន់បរលោកហើយបាទេតាំងតមហង្កបមេវសម័យចតសូមអត្តផលគឺផលជាទីកប់ចិត្តដែលអ្នកប្រាថ្នាឲ្យតាំងចិត្តឲ្យចូលឲ្យសម្រេចដល់អ្នកឲ្យបានចាប់រួរន្តនចិត្តសាពេសូមតម្រែទៅទាំងពួងចូលបិញដល់អ្នកចន្ទោបណ្ណរសាយថាដោយប្រច័នក្នុងថ្ងៃ15កើតមនិជោតរសាយថាពំនោសោតដោយកាមនិជាតាវិស័យអាចញាងសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបានសូមផលនៃចិត្តដែលជ្រះថ្លាក្នុងប្រាថ្នាត្រៃនោះផលនិងសម្រេចជួយជាផលសម្រេចជួយជាផលសម្រេចតមង្គេនវន្តេអង្គបាតព្រះសុំវរតមង្គុនលីយុខលិតោទូសោពុទ្ធុធម្មតោតាំងរះមង្គុនតមង្គេនវន្តេអង្គបាតមញ្ចតុវិធម្មរំសំមេយុខលិតោទូសោធម្មសង្ឃេញចតុវិទោតមំសង្ឃេយោខលិតោទូសោសង្ឃោធម្មតោតំរះមំរីទៀនខ្ញុំធ្វើហើយព្រះគុណហើយសូមសច្ចាអូគឹងផលនេះណាជូនមេត្តាបិតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តក្រុមនេះគុំមកជួបជុំទទួលផលដែលកូនចៅបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានដល់ទួមុនលុលថ្ងៃយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តារំផលឡាទាំងអស់នេះទៅជូនឲ្យខ្ញុំផងដោយបំណងកុំបីទ្វេងថាកូននៅឯនិញ
មិនប្រហែលបញ្ជូនមកសូមមានចិត្តរីករាយដោយសប្បាយទទួលយកកូនចៅបានលៃលោបញ្ជូនមកលោកគ្រប់គ្នាដើម្បីសើចកំសាន្តសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានបូជាជូនទៅឡងសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគអៀព្រមទាំងញាតិសាច់សន្តានចូលខំប្រឹងប្រព្រឹត្តសាងសុចរិតធ្វើឲ្យបានសពថ្ងៃសាសនាមានផងធ្វើទៀតសារភាពនាកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាតនសាសនាព្រះទ្រង់ញៀនតបាត់យើងមិនស្គាល់ផ្លូវនឹងកើតទៅព្រះនៅព្រានជាទីសុខសេនសាមលះបងបានចាមុនទៅយ៉ាងកញ្ចេកុសលកម្មង កាតាពេញតេរិយាអ្នកមេកាញេអ្នកវាចាមេអ្នកសាទិតាសេសុកាតាំកាតាំយេសាតាសញ្ញីណោអន្តយេចាសាតាសញ្ញីណោកាតាំបញ្ញាផលំមៃហង្សាពេភិតិព្រះវន្តោតេយេតាំកាតាំសុវិតិតាំតិណំបញ្ញាផលំមេយេយេចាតាតនេជិណំតេតេវិរកន្ធានិវេតយងសាពេលោកាមេយេសាតាជីវិវន្តាហេតុកាមេណញ្ញំពុជ្ជនំសាពេលះបន្ទុមមេចេតសាតេកម្មកុសលឯណាតែជាការអត់សៅមកយើងខ្ញុំបានកសាងដោយជាកាយវាចាចិត្តកុសលទាំងអស់នេះអាចជួយតំជួយបង្កាត់នាំសត្វឲ្យជាប់ចិត្តថាតែនីថាអូនតំសត្វណាមានសញ្ញាមនុស្សទេវតាឬអិនព្រំដែលមានសត្វតូចធំព្រមទាំងសត្វអត់សញ្ញាសូមបានចំណែកបុណ្យដែលជាគុណល្អត្រៃត្រាយើងខ្ញុំបានរាជចិត្តណាចាត់ចែងការកុសលនឹងម្យ៉ាងទៀតសត្វឯណាឆ្ងាយអស់ចាពុំបានដឹងសូមទេវតាទៅប្រំឲ្យដំណឹងយ៉ាងនេះថាអ្នករាជជននៅឯណោះស្រីឬប្រុសបានជ្រះក្លាកសាងបញ្ចេរិយាវត្ថុជាផ្លូវឆាបឆាយហើយគេអត់ទិសផលឲ្យបានតអ្នកទាំងឡាយសូមមានចិត្តស្រងស្រាយ
បន្ទន់កាយទទួលយកសត្វលោកទាំងអស់នោះដែលបានរួមតរៀងមកដោយបានបរិភោគនៅអាហារទៅព្រោះបានសត្វទាំងអស់នោះណាបានសុខខាសុខគ្រប់ប្រាណអាហារយ៉ាងចំបានសូមឲ្យបានកុំខានឡើយជម្រាបសួរបងប្អូនទាំងអស់គ្នាអឺថ្ងៃនេះជាបុណ្យថ្ងៃបរិវត្តទេវីខ្ញុំក៏ជួយត្រៃអរឲ្យបានមានសំណាងមកចូលរួមបុណ្យទេវីដែរហើយបន្តទៅនេះខ្ញុំសូមជម្រាបបងប្អូនថាអមតាយរបស់ខ្ញុំបងប្អូនទាំងអស់គ្នាដូចបានជៀបគ្រប់គ្រប់គ្នាហើយក៏បានណាស់អស់ពីថ្ងៃច័ន្ទហើយដូច្នេះហើយដែលថ្ងៃស្អែកនេះនាងខ្ញុំនឹងធ្វើបុណ្យឆ្លងធ្វើបុណ្យឆ្លងនៅថ្ងៃស្អែកនេះប្រសិនបើជាបងប្អូនណាមានឱកាសនេះខ្ញុំសូមអញ្ជើញឲ្យចូលរួមមកបានគ្រប់គ្រប់គ្នាផងនៅវត្តយើងនេះឯងសូមអរគុណថ្ងៃស្អែកចា៎ឲ្យជើញមកម្ដងទៀតអញ្ជើញមកម្ដងទៀតអញ្ជើញក្រុមជើងមកកន្លែងនេះម្ដងទៀតមកកន្លែងនេះម្ដងទៀតបាទតោះពេលនេះសូមជម្រាបបន្តទៅទៀតអំពីបុណ្យសូមជូនបុណ្យលីកាតអងគ្នាសូមជម្រាបបន្តថានពេលលីកាសូមជម្រាបក្នុងខែនេះទៀតថ្ងៃទី10និង11សូមលីកាសូមជម្រាបក្នុងខែនេះហើយសូមជួយមកគ្រប់គ្នាសូមទទួលបុណ្យសូមអនុមោទនា